ពលរដ្ឋខ្មែរក្រៅម្នាក់ជាអតីតបុគ្គលិកវិទ្យុអេស៊ីសេរីត្រូវរដ្ឋាភិបាលលោកហ៊ុនសែនចាប់ខ្លួននៅថ្ងៃសៅរ៍ទី18ខែវិច្ឆិកាសប្តាហ៍នេះលោកយាងសុធិរិនហើយយាងសុជាមេត្តានិងលោកអ៊ុនឈិនជាអតីតបុគ្គលិកវិទ្យុអេស៊ីសេរីផ្នែកខេមរៈភាសាប្រចាំការនៅប្រទេសកម្ពុជាត្រូវព្រះរាជអាជ្ញាអមសាលាដំបងរាជធានីភ្នំពេញសម្រេចចាប់ប្រកាន់ជាផ្លូវការពីបទលួចបញ្ចេញព័ត៌មានឲ្យរដ្ឋាភិបាលបរទេសនៅព័ត៌មានដែលអាចធ្វើឲ្យអន្តរាយដល់ការការពារជាតិដែលអាចត្រូវប្រឈមមុខជាប់ទោសពន្ធនាគារពី7ឆ្នាំទៅ15ឆ្នាំលោកអ៊ុនឈិននិងលោកយាងសុជាមេត្តាត្រូវបានសមត្ថកិច្ចចាប់បញ្ជូនទៅប្រៃសណម1ដើម្បីឃុំខ្លួនបណ្ដោះអាសន្នរងចាំហៅមកសាកសួរបន្តនីតិវិធីបើកការស៊ើបអង្កេតបន្ថែមអតីតបុគ្គលិកវិទ្យុអេស៊ីសេរីទាំងពីររូបនេះត្រូវអាជ្ញាធរខ្មែរឃាត់ខ្លួននៅចំណុចបន្ទប់ E04 ជាន់ទី7នៃសណ្ឋាគារ Madi ក្បែរស្ពានអាកាសស្ទឹងមានជ័យស្ថិតក្នុងសង្កាត់ស្ទឹងមានជ័យ1ខណ្ឌមានជ័យរាជធានីភ្នំពេញកាលពីយប់ថ្ងៃទី14ខែវិច្ឆិកាសប្តាហ៍នេះក្រុមបត់សង្ស័យដំឡើងប្រព័ន្ធផ្សព្វផ្សាយដោយខុសច្បាប់តើតើនឹងការចាប់ខ្លួនអតីតបុគ្គលិកនៃវិទ្យុអេស៊ីសេរីនេះដែរក្រុមប្រឹក្សាភិបាលនៃផ្នែកផ្សព្វផ្សាយរបស់សហរដ្ឋអាមេរិក BBG ជាស្ថាប័នគ្រប់គ្រងអេស៊ីសេរីនិងសម្លេងសហរដ្ឋអាមេរិក VOA នៅថ្ងៃទី17ខែវិច្ឆិកាជំរុញឲ្យសមត្ថកិច្ចទីក្រុងភ្នំពេញដោះលែងអតីតអ្នករាយការណ៍ព័ត៌មានរបស់អេស៊ីសេរី2រូបឲ្យមានសេរីភាពជាបន្ទាន់ដើម្បីឲ្យពួកគេទៅជួបជុំគ្រួសារវិញសេចក្តីប្រកាសព័ត៌មានរបស់ BBG ឲ្យដឹងថាការឃាត់ខ្លួនអ្នកទាំងពីរនាក់ដោយសារតែចង់បង្កើតមានបរិយាកាសភ័យខ្លាចប៉ុន្តែផ្ទុយទៅវិញការឃាត់ខ្លួនអតីតអ្នករាយការណ៍ព័ត៌មាននឹងធ្វើឲ្យ BBG បដិញ្ញាចិត្តបន្តគាំទ្រដល់អ្នកសារព័ត៌មានអាស៊ីសេរីនិង VOA ក្នុងការផ្តល់ព័ត៌មានពិតនិងឥតលំអៀង BBG បន្តទៀតថាសេរីភាពសារព័ត៌មានគឺជាមូលដ្ឋានគ្រឹះនៃសិទ្ធិមនុស្សហើយជាទូទៅត្រូវបានគេចាត់ទុកជាអតិភិបនៅពេលដែលមនុស្សបាត់បង់សម្លេងឯករាជ្យពួកគេក៏នឹងធ្លាក់ខ្លួនពីពិភពមួយដែលគ្មានព័ត៌មានទៅរបបមួយដែលមានភាពវឹកវររបបជ្រុលនិយមនិងរបបសហប្រជាផ្សាយលោកយាងសុធិរិនហៅយាងសុជាមេត្តាមានស្រុកកំណើតនៅស្រុកកំពង់ស្ពានខេត្តព្រះប្រពាំងដែនដីកម្ពុជាក្រោមសហព័ន្ធខ្មែរកម្ពុជាក្រោមសម្ដែងក្តីបារម្ភចំពោះការស្លាប់នៅលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាបន្ទាប់ពីគណៈបក្សសង្គ្រោះជាតិជាគណៈបក្សជំទាស់ដ៏ធំនៅប្រទេសកម្ពុជាត្រូវបានតុលាការកំពូលប្រកាសសាលដីការំលាយចោលកាលពីរសៀលថ្ងៃទី16ខែវិច្ឆិកាសប្តាហ៍កន្លងទៅនេះក្រៅពីរំលាយគណៈបក្សសង្គ្រោះជាតិតុលាការកំពូលក៏បានសម្រេចហាមឃាត់មន្ត្រីគណៈបក្សសង្គ្រោះជាតិចំនួន118នាក់មិនឲ្យធ្វើនយោបាយរយៈពេល5ឆ្នាំផងដែរលោកថាច់វឿនអាននៅសេចក្តីថ្លែងការណ៍របស់សហព័ន្ធខ្មែរកម្ពុជាក្រោមដែលមានខ្លឹមសារដើមទាំងស្រុងដូចតទៅសហព័ន្ធខ្មែរកម្ពុជាក្រោមសេចក្តីថ្លែងការណ៍សហព័ន្ធខ្មែរកម្ពុជាក្រោមសូមសម្ដែងក្តីកង្វល់និងសោកស្ដាយយ៉ាងខ្លាំងចំពោះការរំលាយគណៈបក្សសង្គ្រោះជាតិ CNRP ដែលជាគណៈបក្សប្រឆាំងដ៏ធំជាងគេនៅក្នុងប្រទេសកម្ពុជាដោយរដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017ផ្អែកលើការចោទប្រកាន់គ្មានហេតុផលនិងដោយលក្ខណៈនយោបាយថាគណៈបក្សសង្គ្រោះជាតិមានគម្រោងបង្កើតបដិវត្តន៍ពណ៌ដើម្បីផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាដែលមានសហរដ្ឋអាមេរិកជាអ្នកគ្រប់គ្រងសប្តាហ៍ថ្ងៃនេះរាជរដ្ឋាភិបាលកម្ពុជាមានការរឹតបន្តឹងនិងបិទវិទ្យាស្ថានប្រជាធិបតេយ្យ NDI ការបិទប្រព័ន្ធផ្សព្វផ្សាយព័ត៌មានឯករាជ្យ With You Assisery OFA With You សម្លេងសហរដ្ឋអាមេរិក VOA With You សម្លេងប្រជាធិបតេយ្យ VOD កាសែត The Cambodia Daily ការចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបកប្រឆាំងនិងចាប់ខ្លួនអតីតបុគ្គលិក With You Assisery 2រូបគឺលោកយាងសុជាមេត្តាលោកអ៊ួនឈិននឹងហាមមិនអោយសកម្មជនគណៈបក្សសង្គ្រោះជាតិចំនួន118នាក់ធ្វើនយោបាយចំនួន5ឆ្នាំទង្វើអយុត្តិធម៌ទាំងអស់នេះបានធ្វើអោយសិទ្ធិសេរីភាពកាន់តែរួមចង្អៀតនិងលទ្ធិប្រជាធិបតេយ្យដើរថយក្រោយហើយពាណិជ្ជកម្មនិងសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជានឹងជួបគ្រោះហានិភ័យសហព័ន្ធខ្មែរកម្ពុជាក្រោមសូមអំពាវនាវដល់រាជរដ្ឋាភិបាលកម្ពុជាពិចារណាឡើងវិញនឹងលុបចោលនៅបទចោតប្រកាន់ថ្មីៗរបស់ខ្លួនដែលប្រឆាំងនឹងគណៈបក្សសង្គ្រោះជាតិនិងដោះលែងមេដឹកនាំគណៈបក្សសង្គ្រោះជាតិលោកកឹមសុខា
អ្នកនយោបាយអ្នកចលនាសង្គមស៊ីវិលនិងអ្នកកសែតជិញពីពន្ធនាគារនិងអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិអង្គការមិនមែនរដ្ឋាភិបាលនិងស្ថាប័នព័ត៌មានឯករាជ្យបន្តនៅសកម្មភាពស្របច្បាប់របស់ខ្លួនដោយគ្មានការបំពុតបំភ័យការគំរាមកំហែងនិងការបង្ខិតបង្ខំស្របនឹងគោលការណ៍សិទ្ធិមនុស្សនិងច្បាប់លទ្ធិប្រជាធិបតេយ្យអន្តរជាតិដើម្បីនាំមកនូវសុខសន្តិភាពដល់ប្រទេសកម្ពុជាសហរដ្ឋអាមេរិកថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2017សហព័ន្ធខ្មែរកម្ពុជាក្រោមសហព័ន្ធខ្មែរកម្ពុជាក្រោមនឹងរៀបចំកិច្ចប្រជុំប្រចាំឆ្នាំ2017នៅទីក្រុង Orlando នៃរដ្ឋ Florida សហរដ្ឋអាមេរិកនៅថ្ងៃទី8 9និង10ខែធ្នូខាងមុខសមាជិកគណៈកម្មការនាយកប្រធានតំបន់ប្រធានសាខានិងសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមនៅជុំវិញពិភពលោកនឹងចូលរួមនៅក្នុងកិច្ចប្រជុំនេះឆ្នាំនេះតំណាងអង្គការសហប្រជាជាតិគ្មានតំណាង UNPO និងគណៈបកអហិង្សាចម្រុះជាតិសាសន៍និងចម្រុះគណៈបកនៅក្នុងសភាអឺរ៉ុបនឹងអញ្ជើញចូលមកធ្វើជាវាគ្មិនកិត្តិយសនៅក្នុងអង្គប្រជុំផងដែរនៅក្នុងកិច្ចប្រជុំនេះគណៈកម្មការនយោបាយនិងសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមនឹងពិភាក្សាគ្នាផ្តោតលើរបៀបវិរៈមួយចំនួនដូចជាគ្រប់ស្ថាប័នធ្វើរបាយការណ៍សកម្មភាពឆ្នាំ2017និងចេញផែនការឆ្នាំ2018អនុម័តលើលក្ខន្តិកៈរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមនិងគណៈកម្មការនយោបាយទើបតែបានធ្វើវិសោធនកម្មលើមាត្រាមួយចំនួនបន្តធ្វើបានសមាជិកដល់សមាជិកសហព័ន្ធខ្មែរកម្ពុជាក្រោមសមាជិកជាវអាវយឺតនិងកៅទឹកដែលមានរូបសញ្ញាមោទនភាពជាសមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមមេដឹកនាំគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបោ3រូបកូតាបកប្រឆាំងប្រកាសលាលែងពីតំណែងថ្នាក់ដឹកនាំ3រូបនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបោមកពីកូតាគណៈបកសង្គ្រោះជាតិបានសម្រេចលាលែងពីតួនាទីនៅកោជបោតែ5ថ្ងៃប៉ុណ្ណោះក្រោយពីគណៈបកប្រឆាំងដ៏ធំនៅកម្ពុជាត្រូវបានរំលាយចោលក្នុងលិខិតដាក់ទៅប្រធានរដ្ឋសភាលោកហេងសំរិននៅថ្ងៃនេះអនុប្រធានកោជបោលោកគួយប៊ុនរឿនសមាជិកកោជបោលោករងឈុននិងអ្នកស្រីតែម៉ានីរងបានសម្រេចលាឈប់ពីមុខតំណែងរបស់ពួកគេហើយក្នុងលិខិតដដែលនោះមេដឹកនាំកោជបោទាំង3រូបបានលើកឡើងថាការរំលាយគណៈបកសង្គ្រោះជាតិនិងបែងចែកអាសនៈជាប់ឆ្នោតរបស់បកនេះទៅឲ្យបកផ្សេងទៀតដែលពលរដ្ឋមិនបានបោះឆ្នោតឲ្យនោះគឺជាការរំលោភរដ្ឋធម្មនុញ្ញច្បាប់បោះឆ្នោតនិងបទបញ្ជានិងនីតិវិធីនៃការបោះឆ្នោតនិងការរំលោភលើឆន្ទៈរបស់ប្រជាពលរដ្ឋលោកគួយប៊ុនរឿនលោករងឈុននិងអ្នកស្រីតែម៉ានីរងបានប្រកាសលាលែងពីតួនាទីនៅកោជបោតែ5ថ្ងៃប៉ុណ្ណោះបន្ទាប់ពីគណៈបកសង្គ្រោះជាតិត្រូវបានតុលាការកំពូលសម្រេចរំលាយចោលកាលពីថ្ងៃសប្តាហ៍មុនទៅតាមបណ្ដឹងរបស់ក្រសួងមហាផ្ទៃទោះជាយ៉ាងណាសមាជិកមួយរូបទៀតលោកហេងធីរតិដែលជាកោតាម្នាក់ទៀតជ្រើសរើសដោយគណៈបកប្រឆាំងនោះមិនមានឈ្មោះនៅក្នុងលិខិតលាលែងនោះទេសហគមន៍អន្តរជាតិបានថ្កោលទោសចំពោះរដ្ឋាភិបាលកម្ពុជានិងបានព្រមានដាក់ទណ្ឌកម្មសេដ្ឋកិច្ចប្រឆាំងនឹងប្រទេសនេះបន្ទាប់ពីគណៈបកប្រឆាំងដែលទទួលបានសម្លេងគាំទ្រពីពលរដ្ឋប្រហែល3លាននាក់នោះត្រូវបានតុលាការកម្ពុជាសម្រេចរំលាយចោលហើយមេដឹកនាំបកនេះត្រូវបានចាប់ដាក់ឃុំក្រោមការចោទប្រកាន់ថាក្បត់ជាតិលោកអ្នកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃនៃវិទ្យុសម្លេងកម្ពុជាក្រោមនៅថ្ងៃនេះវិទ្យុសម្លេងកម្ពុជាក្រោមសូមលើកយកមាត្រាទី33និងទី34នៃសេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិស្ដីពីសិទ្ធិជនជាតិដើមដែលអានដោយលោកសឿងសម្រេចជាទីប្រឹក្សានៃសហព័ន្ធខ្មែរកម្ពុជាក្រោមមកផ្សាយជូនប្រិយមិត្តបានស្ដាប់ដូចតទៅមាត្រា33ប្រការមួយជនជាតិដើមមានសិទ្ធិក្នុងការកំណត់អត្តសញ្ញាណឬសមាជិកភាពរបស់ខ្លួនផ្ទាល់សមស្របតាមទំនៀមទម្លាប់និងប្រពៃណីរបស់ពួកគេការងារនេះមិនធ្វើឲ្យបុគ្គលជនជាតិដើមបាត់បង់សិទ្ធិក្នុងការទទួលបាននៅសញ្ជាតិពីរដ្ឋដែលខ្លួនរស់នៅឡើយប្រការទី2ជនជាតិដើមមានសិទ្ធិក្នុងការកំណត់
រចនាសម្ព័ន្ធនិងជ្រើសរើសសមាជិកភាពនៃស្ថាប័នរបស់ខ្លួនសមស្របតាមនីតិវិធីផ្ទាល់របស់ខ្លួនមាត្រា34ជនជាតិដើមមានសិទ្ធិក្នុងការលើកតម្កើងពង្រីកនិងថែរក្សារចនាសម្ព័ន្ធនៃវិជាស្ថាននិងទំនៀមទម្លាប់ដោយឡែកទៅតាមស្មារតីជាប្រពៃណីវិធីនៃការអនុវត្តក្នុងករណីដែលវត្តមាននៅប្រព័ន្ធយុត្តិធម៌និងច្បាប់ប្រពៃណីសមស្របតាមស្តង់ដារសិទ្ធិមនុស្សអន្តរជាតិដល់ពេលវេលាមានកំណត់យើងខ្ញុំសូមស្លេះនីតិអាននៅសេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិស្តីពីសិទ្ធិជនជាតិដើមតែត្រឹមនេះសិនសូមលោកអ្នករងចាំស្ដាប់ភាគបន្តនៅក្នុងកម្មវិធីផ្សាយសប្តាហ៍ក្រោយលោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុសំឡេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.pokk.net នាងខ្ញុំថៃសុចិតាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា